ចាសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចានាងខ្ញុំសូមជូនអត្ថបទមួយតកតងទៅនឹងតើបតែអាយុ14ឆ្នាំសម្រាប់នៅខាងក្រៅបែកភាពអ៊ុំឆេងយុតិការកំពុងអង្រួនបេះដូងអ្នកលេង Facebook ចាគឺពិតជាខ្ជូតគួរឲ្យស្រឡាញ់មែនទែនឥឡូវយើងមើលរូបគាត់ទាំងអស់គ្នាចាកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Kids Radio កាលទី2បានឈានមកដល់សប្តាហ៍ទី5ហើយហើយបេក្ខភាពនីមួយៗសុទ្ធសឹងតែមានសមត្ថភាពខ្ពស់នៅក្នុងការបញ្ចេញសមត្ថភាពសម្លេងនិងធ្វើឲ្យខូចទាំង3ទប់អារម្មណ៍មិនបានចេះបន្ទងគ្រប់គ្នាជាក់ស្ដែងកាលពីយប់មិញនេះបេក្ខភាពអ៊ុំឆេងយុតិការអាយុ14ឆ្នាំបានឡើងបញ្ចេញសមត្ថភាពច្រៀងយ៉ាងពីរោះទាក់ទាញមិនចាញ់មនុស្សធំប៉ុន្មានទេមិនត្រឹមតែប៉ុណ្ណោះសម្លេងរបស់នាងក៏បានទាក់ចិត្តខូចទាំង3ឲ្យចុចប៊ូតុងជ្រើសរើសយកនាងគ្រប់គ្នាតែម្ដងតែមិនទាន់បានប៉ុន្មានផងក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបែរជានាំគ្នាចាប់អារម្មណ៍ទៅលើរូបសម្រស់របស់ប្អូនស្រីទៅវិញព្រោះថាបេក្ខភាពរូបនេះមានវ័យមិនទាន់18ឆ្នាំស្រួលបួលផងគេក៏មានរូបសម្រស់មិនចាញ់តារាប៉ុន្មាននោះទេដូច្នេះហើយតើនាងខ្លាយទៅជាការចាប់អារម្មណ៍ពីសំណាក់អ្នកលេងបណ្ដាញសង្គមខ្លាំងដូច្នោះត្រឹមតែរយៈពេលដ៏ខ្លីលើពីនេះរូបភាពរបស់នាងក៏ត្រូវបានគេនាំគ្នាបង្ហោះនិងシェアពេញ Facebook ភ្ជាប់ជាមួយនឹងពាក្យថាខុសចំនួនចានិងសរសើរដល់រូបរាងនិងមុខមាត់ដូចជាសមត្ថភាពនាងដូច្នោះដែរចាគឺបងអូនស្រីពិតជាមានសម្រស់ស្រស់ស្អាតមែនទែនចាហើយសំឡេងទៀតសោតក៏កាន់តែពិរោះចាគឺមានការចាប់អារម្មណ៍ខ្លាំងមែនទែនបេក្ខភាពរូបនេះចាចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមចាប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា